អញ្ចឹងដើម្បីចូល game យើងចុច enter នៅ game ណាដែលយើងចង់លេងទៅOK អញ្ចឹងឥឡូវខ្ញុំ enter នៅ Valorant។ អញ្ចឹងចូលមកដល់ game នៅពេលណាយើងចេញគ្រាប់ mouse អញ្ចឹងគឺយើងអាចអូសងាកឆ្វេងងាកស្ដាំបានទេអញ្ចឹងយើងត្រូវបិទគ្រាប់ mouse។ អញ្ចឹងរបៀបបិទគ្រាប់ mouse យើងគ្រាន់តែចុចពីលើនឹងមកបាច់មកគ្រាប់ mouse នឹងបិទហើយអញ្ចឹងគឺយើងអាចងាកឆ្វេងងាកស្ដាំបានហើយ។ OK អញ្ចឹង key F មិញដាក់អត់ចំល្អទេឥឡូវខ្ញុំកែតិចទៀតសិន។ OK ខ្ញុំដាក់ចំអញ្ចឹងមក OK អញ្ចឹងខ្ញុំ save ហើយទៅទៀតអញ្ចឹងវារៀងវល់វល់តិចយើងលេងដំបូងដោយសារ game ហ្នឹងគឺខ្ញុំអត់ដើរលេងទេហើយមិនដឹងជាធ្វើ key map មិនទេអញ្ចឹងគឺយើងមានតែលេងបដាយើងអង្គុយកែបដាហើយយើងអង្គុយធ្វើបដាហ្នឹងយូរយូរទៅយើងយើងធ្វើគ្រប់អស់ហើយគឺយើងលេងមក smooth ដៃហើយជំរាបសួរបងប្អូនគ្នាថ្ងៃហ្នឹងខ្ញុំមកតេស្ត game Valorant ជាមួយនឹង X8 Pro Max។ OK អញ្ចឹងនេះ X8 Pro Max របស់ខ្ញុំអញ្ចឹងខ្ញុំកំពុងប្រើម៉ូតខ្សែអញ្ចឹងម៉ូតខ្សែដុំវាលោតភ្លើងពណ៌ក្រហមបែបហ្នឹង។ OK អញ្ចឹងខ្ញុំភ្ជាប់ Type C ចូលមក tablet ខ្ញុំ។ OK អញ្ចឹងដល់ពេលណាយើងភ្ជាប់ជាប់យើងមកមើលនៅកម្មវិធីនេះវាលោតពាក្យថាឈ្មោះ X8 Max អីចឹងទៅ។ OK អញ្ចឹងថ្ងៃហ្នឹងខ្ញុំមកតេស្ត game Valorant។ OK អញ្ចឹង game Valorant នេះជា game ភាគច្រើនគ្នាយើងហៅថា PUBG ចិន PUBG ចិនណាអញ្ចឹង game Valorant ហ្នឹងគឺអត់ទាន់អាចលេងនៅខ្មែរបានទេអញ្ចឹងវាអត់ទាន់ release version global មកទេអញ្ចឹង Valorant ហ្នឹងតើមាន account WeChat ទើបយើងអាចលេងបាន។ OK អញ្ចឹងថ្ងៃហ្នឹងខ្ញុំមកតេស្តដល់អ្នកគ្នាមើលបន្តិច។ OK បាទឥឡូវយើងមកចាប់ផ្ដើមតេស្តទាំងអស់គ្នា។ OK អញ្ចឹងដើម្បីចូល game យើងចុច enter នៅ game ណាដែលយើងចង់លេងទៅ។ OK អញ្ចឹងឥឡូវខ្ញុំ enter នៅ Valorant។ OK អញ្ចឹងដល់ពេលណាយើង enter មកហើយនេះវាជា key map default មកពីខាងក្រុមហ៊ុនគេ។ OK អញ្ចឹងគ្នាយើងចង់លេង key map default ពីខាងក្រុមហ៊ុនគេក៏បានយើងចង់កែពីលើគេក៏បានយើងចង់ធ្វើថ្មីក៏បានដែរ។ OK អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំមកតេស្តខ្ញុំខ្ញុំតេស្តលេងសិនដោយសារ game ហ្នឹងគឺខ្ញុំអត់ដែលលេងពីមុនទេ។ OK អញ្ចឹង game Valorant នេះអក្សរចិនខ្ញុំមិនដឹងចុចកន្លែងណាខ្លះទេ។ OK អញ្ចឹងឥឡូវខ្ញុំបើក mouse មួយសិនអញ្ចឹងដើម្បីបិទបើក mouse យើងចុចអាកណ្ដាលនេះនេះយើងចុចអាកណ្ដាលមកប៉ឹកហ្នឹងមកគឺវាចេញគ្រាប់ mouse មកហើយនេះ។ OK អញ្ចឹងគឺយើងអាចចុចបញ្ជាបានហើយ។ OK អញ្ចឹងគឺយើងអាចចុចបញ្ជាដូចយើងចុចកុំព្យូទ័រធម្មតាអញ្ចឹង។ OK អញ្ចឹងខ្ញុំចូលទៅហើយខ្ញុំខ្ញុំរកកន្លែងចូលទៅ controller វាសិន។ OK អក្សរចិនខ្ញុំអត់ចេះទេ។ OK នេះអញ្ចឹងចូលកន្លែង setting ហើយអូនេះគេទី2នេះហើយបន្ទាប់មកវាមានលេងដៃ2លេងដៃ3ហើយលេងដៃ2។ OK ចាឥឡូវយើងមកធ្វើអាលេងដៃ3នេះ។ OK អញ្ចឹងចុច custom មកនេះវាចេញ control ប្រហែលនឹង PUBG ដែរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំអត់ធ្វើថ្មីទេគឺខ្ញុំកែរបស់គេ។ OK អញ្ចឹងរបៀបកែមានអីពិបាកទេគ្រាន់តែចុចលើកម្មវិធីមកហើយយើងចុចកន្លែង change។ អញ្ចឹងនេះជា key map default មកពីខាងក្រុមហ៊ុនគេអញ្ចឹងបងប្អូនគ្នាអាចកែពីលើបាន។ OK អញ្ចឹងរបៀបកែមានអីពិបាកទេយើងគ្រាន់តែចាប់នេះយើងគ្រាន់តែចាប់ទាញឲ្យត្រូវនឹង controller តែដែលគេដាក់មកនេះមកនេះ។ OK អញ្ចឹងយើងចាប់ទាញមក។ OK អញ្ចឹងកំភ្លើងទី1វាចំបន្តិច។ OK កំភ្លើងទី1យើងចំគួរសមហើយកំភ្លើងទី2ខ្ញុំដាក់នៅចំលេខ2នេះ។ OK អក្សរ X ខ្ញុំកើកើឲ្យចំមក។ OK អញ្ចឹងលេខ3លេខ3កបិតអញ្ចឹងខ្ញុំដាក់ចំមកហើយដូរនេះយើងយើងកែយើងកិលឲ្យចំចំណា។ OK អញ្ចឹង space load ធម្មតាហើយអង្គុយ។ OK អង្គុយខាងក្រុមហ៊ុនគេគេដាក់ control Alt អញ្ចឹងខ្ញុំអត់ដាក់ control Alt ទេខ្ញុំដាក់អក្សរ C អញ្ចឹងខ្ញុំខ្ញុំទៅអក្សរ C នេះអក្សរ C អញ្ចឹងយើងចាប់អក្សរ C យកមកដាក់ចំកន្លែងហ្នឹងមកអញ្ចឹងដល់ពេលណាខ្ញុំចុចអក្សរ C គឺវា touch នៅកន្លែងហ្នឹងហើយអញ្ចឹងវា touch នៅកន្លែងហ្នឹងគឺអង្គុយហើយ។ OK អញ្ចឹងដល់ពេលបាញ់ដល់ពេលបាញ់យើងយកមកខាងនេះវិញដោយសារយើងមិញធ្វើ custom នៅម្រាម3។ OK អញ្ចឹងខ្ញុំដាក់នៅខាងលើនេះអស់អញ្ចឹងកន្លែងនេះនេះអានេះសំខាន់ជាងគេនេះអាកន្លែងហ្នឹងអា mouse មូឆ្វេងស្ដាំហ្នឹងវាបើសិនយើងធៀបជាមួយនឹងមេដៃយើងនេះវាស្មើនឹងយើងអូសឆ្វេងស្ដាំនឹងនេះអញ្ចឹងអាគ្រាប់ mouse ហ្នឹងសំខាន់គឺជា mouse យើងអាចងាកឆ្វេងងាកស្ដាំ។ OK អញ្ចឹងគ្រាប់គ្រាប់មួយហ្នឹងនេះសញ្ញាវាបែបហ្នឹង។ OK អញ្ចឹងកុំឲ្យជន់គេជន់ឯងនៅពេលណាជន់គេជន់ឯងគឺយើងអូសទៅវាអាចប៉ះគេប៉ះឯងអីចឹងទៅ។ OK អញ្ចឹង cap lock បិទ sound អីចឹងទៅបើក map អក្សរ T ខ្ញុំដាក់នៅនេះសិន។ OK អញ្ចឹងដល់ពេលបើក scope នេះបើក scope mouse នេះ mouse ស្ដាំអញ្ចឹង mouse ស្ដាំយើងដាក់ចំកន្លែងបើក scope មក។ OK អញ្ចឹងយើងកែរបស់គេស្រួលទេអញ្ចឹងដល់ពេលយើងចង់បន្ថែម key ខ្លួនឯងរបៀបបន្ថែម key អត់មានវិបាកទេទាំងអស់គ្នាគ្រាន់តម្លាក់អានេះមកនេះតម្លាក់អាហ្នឹងមកវាឃើញ key ទាំងអស់ហើយអញ្ចឹងយើងចង់ដាក់ key លេខប៉ុន្មាននៅ A លេខប៉ុន្មានគឺយើងអាចចាប់ទាញដាក់បានហ្មង។ OK អញ្ចឹងឥឡូវខ្ញុំចង់នេះខ្ញុំចង់បើក store បើកកន្ត្រកអីហ្នឹងខ្ញុំចង់ដាក់នៅអក្សរ B អញ្ចឹងខ្ញុំទៅអក្សរ B មក។ OK អក្សរ B។ នេះអក្សរ B អញ្ចឹងយើងគ្រាន់តែចាប់អក្សរ B យកដាក់ចំកន្លែងហ្នឹងមក OK អញ្ចឹងនៅពេលណាខ្ញុំចុចអក្សរ B គឺវា touch នៅកន្លែងហ្នឹងហើយ OK អញ្ចឹងកន្លែងណាទៀតកន្លែង skill នេះអាហ្នឹងខ្ញុំមិនដឹងគេប្រើមិនទេ OK អញ្ចឹងកន្លែង mark location នេះពេលច្រើនខ្ញុំដាក់នៅអក្សរ X អញ្ចឹងខ្ញុំចាប់អក្សរ X ឲ្យជាប់ហើយខ្ញុំទាញដាក់ពីលើ OK អញ្ចឹងប៉ុណ្ណឹងចាឥឡូវយើង save មកតង់សិនកុំឲ្យយើងភ្លេច OK អញ្ចឹងយើងចុច save មក OK អញ្ចឹងវាឲ្យដាក់ឈ្មោះហើយអញ្ចឹងយើងចង់ដាក់ឈ្មោះក៏បានមិនបាច់ដាក់ក៏បានដែរ OK អញ្ចឹងឥឡូវខ្ញុំដាក់ចំណាំចុះពីឈ្មោះយើងគឺវាអត់ឲ្យដាក់ space ទេវាឲ្យវាយឲ្យជាប់គ្នាចេះនេះអត់កុំដាក់ space ហ្នឹងហើយអញ្ចឹងដល់ពេលយើងនេះមកយើងចុច confirm មកបានហើយ OK អញ្ចឹងអាពេលកន្លែងយើងវាយឈ្មោះមិញយើងយើងយើងកុំដាក់ space តែដាក់ space គឺវាអត់ឲ្យ save ទេ OK អញ្ចឹងដល់ពេលយើង save ជាប់ហើយនេះនេះអាគ្រាប់សសហ្នឹងគឺវានៅលើហ្នឹងមក OK អញ្ចឹងឥឡូវយើងយើងទៅ test game OK អញ្ចឹងចេញវិញចេញវិញកន្លែងណាចា OK OK អញ្ចឹងចូលមកដល់ game ហើយ OK អញ្ចឹងចូលមកដល់ game នៅពេលណាយើងចេញគ្រាប់ម៉ៅអញ្ចឹងគឺយើងអាចអូសងាកឆ្វេងងាកស្ដាំបានទេអញ្ចឹងយើងត្រូវបិទគ្រាប់ម៉ៅអញ្ចឹងរបៀបបិទគ្រាប់ម៉ៅយើងគ្រាន់តែចុចពីលើនឹងមកបាច់មកគ្រាប់ម៉ៅនោះបិទហើយអញ្ចឹងគឺយើងអាចងាកឆ្វេងងាកស្ដាំបានហើយឃើញទេ OK អញ្ចឹងឲ្យយើងរត់ទៅមុខទៅក្រោយគឺដើរធម្មតានេះ OK អញ្ចឹងដោយសារ game ហ្នឹងគឺខ្ញុំអត់ដើរលេងពីមុនទេ OK អញ្ចឹងអាយ៉ាអស់គ្រាប់បាត់អូងាប់បាត់ OK អញ្ចឹងបើសិនជាយើងចង់ធ្វើ key អី time យើងគ្រាន់តែចុចលើកម្មវិធីយើងមកយើងចុច change មកហើយយើងចាប់ key ដាក់ទៅហ្នឹងហើយអញ្ចឹងឥឡូវឧទាហរណ៍ថាខ្ញុំចង់ដាក់ key លេខ4អញ្ចឹងខ្ញុំខ្ញុំទៅរកលេខ4មកហើយខ្ញុំចុចលេខ4ឲ្យជាប់ហើយខ្ញុំទៅអូសអូសអូសទៅដាក់កន្លែងណាដែលខ្ញុំចង់ចុច OK អញ្ចឹងលេខ4ខ្ញុំដាក់នៅកន្លែង emoji នេះចុះអញ្ចឹងដល់ពេលខ្ញុំដាក់ហើយខ្ញុំគ្រាន់តែចុច save មក OK អញ្ចឹងវាជាប់នៅហ្នឹងហើយអញ្ចឹងដល់ពេលណាយើងចុចលេខ4គឺវា touch នៅកន្លែង emoji ហ្នឹងហើយនេះ OK អញ្ចឹងឥឡូវខ្ញុំខ្ញុំទៅលេងទៀតសិន hand shot មួយ OK អញ្ចឹងដល់ពេលរើសកាំភ្លើងវែងនៅខាងលើនេះអញ្ចឹងអឺរើសរើសកាំភ្លើងវែងមិញនៅខាងលើអក្សរ F យើងដាក់នៅខាងក្រោមទីអញ្ចឹងយើងកិលនេះនេះយើងយើងកិលឲ្យចំម្ដុំហ្នឹងហើយយើង save ម្ដងទៀត OK អញ្ចឹងដល់ពេលរើសកាំភ្លើងវែងលើក្រោយយើងគ្រាន់តែចុចអក្សរ F មកគឺយើងអាចរើសបានហើយ OK អញ្ចឹងយើងលេងបដាយើងអង្គុយកែបដាណាព្រោះអីវាជាហ្គេមថ្មីអញ្ចឹងហ្គេមថ្មីអត់មានណាគេធ្វើ key map មកឲ្យយើងលេងស្រាប់ទេ OK អញ្ចឹងគឺយើងលេងបដាយើងអង្គុយកែខ្លួនឯងបដា OK អញ្ចឹង key F មិញដាក់អត់ចំល្អទេឥឡូវខ្ញុំកែតិចទៀតសិន OK ខ្ញុំដាក់ចំអញ្ចឹងមក OK អញ្ចឹងខ្ញុំ save ហើយទៅទៀតអញ្ចឹងវារៀងវល់វល់តិចយើងលេងដំបូងដោយសារ game ហ្នឹងគឺខ្ញុំអត់ដើរលេងទេហើយមិនដឹងជាគឺធ្វើ key map មិនទេអញ្ចឹងគឺយើងមានតែលេងបដាយើងអង្គុយកែបដាហើយយើងអង្គុយធ្វើបដាហ្នឹងយូរយូរទៅយើងយើងធ្វើគ្រប់អស់ហើយគឺយើងលេងមក smooth ដៃហើយនេះអញ្ចឹងយើងធ្វើ key map មិញយើងចុចលេខ2កំភ្លើងខ្លីហ្នឹងហើយនេះខ្ញុំចុចលេខ2កំភ្លើងខ្លីហើយខ្ញុំចុចលេខ2វិញគឺវីដេអូមកវែងវិញគេចុចលេខ1គេងាប់មួយ OK អញ្ចឹងដល់ពេលយើងធ្វើ key map ត្រូវគឺវាស្រួលបាញ់បែបហ្នឹង OK បារ៉ូ OK យ៉ាពីណាគេយ៉ាចូលទៅហ្មងបួកបាញ់បាញ់រត់ក្បាលហើយ OK អញ្ចឹងខ្ញុំលេងមកវគ្គទៀត OK អញ្ចឹងខ្ញុំលេងមួយម៉ាច់ទៀតតែឲ្យមើលកុំឲ្យវីដេអូនឹងវាវែងពេក OK អញ្ចឹងរបៀបបិទនេះរបៀបបិទអាក្របសសហ្នឹងបងប្អូនគ្នាគ្រាន់តែចុចលើ app យើងមកហើយបន្តមកយើងមកកន្លែងភ្នែកនេះកន្លែងយើងចុចកន្លែងភ្នែកហ្នឹងមកគឺវាហាយបាត់ហើយហ្នឹងហើយអញ្ចឹងយើងអាចលេងបានហើយគឺយើងអាចបិទអាហ្នឹងបានហើយ OK យើងអាចបិទអាក្របសសមិញហ្នឹងហើយអញ្ចឹងបើសិនយើងលេងយូរយូរទៅយើង start key start អីយើងអាចបិទបានហើយយើងយើងបាច់បើកទៀតទេព្រោះយើងចំណាំថា key ណាទៅ key ចុចដើរអីចុចអីហើយហ្នឹងហើយតែ game នេះដូចជារត់លឿនបានតែប៉ុណ្្នឹងណាបោក hand shot OK អញ្ចឹងខ្ញុំសាករត់អូសដៃសិន OK អញ្ចឹងរត់អូសដៃតើយើងអូសដល់ដល់លើនេះ OK អញ្ចឹងរបៀបកែរបៀបកែរត់ឲ្យរត់ឲ្យលឿនយើងចុចកន្លែងហ្នឹងមកយើងចុច change OK អញ្ចឹងយើងចុចលើកន្លែងនេះមួយហើយយើងបរិយកន្លែងនេះអញ្ចឹងខ្ញុំតម្លើងប្រហែល92អញ្ចឹងខ្ញុំសេម្ដងទៀត OK អញ្ចឹង92 92នៅពេលណាយើងចុចទៅមុខឲ្យជាប់ OK ចុចចុចទៅមុខឲ្យជាប់គឺវា lock អារត់ទៅមុខធំថនរត់ទៅមុខជាប់ OK អញ្ចឹងមិនតែម្ដងជាប់ម្ដងអត់អញ្ចឹងវាស្ទើអញ្ចឹងខ្ញុំថែមតិចទៀតម្ដងជាប់ម្ដងអត់វាស្ទើអញ្ចឹងខ្ញុំថែមដាក់100ជាងចាស់គេ103គេ103ក៏រៀងស្ទើដែរចុចម្ដងជាប់ម្ដងអត់គេអញ្ចឹងចាំយើងតម្លើងថែមទៀតណាហ្នឹងហើយអាហ្នឹងចាំយើងតម្លើងតាមជាក់ស្ដែងយើងលេង okay កន្លែងកន្លែងតម្លើងរត់លឿន auto ហ្នឹងនេះ okay អីយ៉ាក្រោយអីយ៉ាយ៉ានៅកណ្នេះសោះងាប់បាត់អញ្ចឹងរបៀបប្រើដុំ X8 Pro Max ជាមួយនឹង game Valorant គឺខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងនេះកម្មវិធីគឺវាដើរអស់ហើយគេអញ្ចឹងយើងសូមមកឃើញហើយហ្នឹងហើយ okay អញ្ចឹងនៅក្នុងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនទាំងអស់គ្នាជំរាបលា។